សួស្តីសិក្សានុសិស្សថ្នាក់ទី12ទាំងអស់គ្នាសូមស្វាគមន៍ដល់ការចូលមើលកាន Facebook Page របស់សាលាមហាព្យាថ្ងៃនេះយើងនឹងធ្វើលំហាត់បន្តទៅលើមេរៀនទី2មេរៀនអំងដូចចង់អេឡិចត្រូម៉ាញេទិកដែលយើងសិក្សាទៅលើចំណុចទី3របស់យើងគឺកម្លាំងអាកិសនីចលករអំងដូចចង់ដែលបង្កើតឡើងដោយរលនៃរបាអូខេតោះកុំឲ្យខាតពេលវេលាយូរឥឡូវយើងចូលទៅមើលលំហាត់របស់យើងទាំងអស់គ្នា Okay លំហាត់ទី1របស់យើងគេនិយាយថារបាមួយផ្លាស់ទីដល់ល្បឿន V ស្មើជាមួយនឹង5ម៉ែត្រក្នុងមួយនាទីមានទិសកាយនឹងដែនមាញេទិកដែលមានហាងតង់ស៊ីតេ B ស្មើ0.8 T ទេស្ឡាអញ្ចឹងមានន័យថា vector B វាកាយជាមួយនឹង V ណា vector B កាយ V ព្រោះល្បឿនរបស់វាកាយជាមួយនឹងដែនមាញេទិក Okay របារលោហៈមានប្រវែង1.6ម៉ែត្រអញ្ចឹងមានន័យថាប្រវែងរបារតាងដៃអសអលអញ្ចឹង L របស់យើងគឺស្មើ1.6 1.6ម៉ែត្រដែលមានរេស៊ីស្តង់អាចចោលបានដាក់លើតម្រោលោហៈ2ស្របគ្នាដោយរេស៊ីស្តង់អាចចោលបានដូចគ្នាតភ្ជាប់ទៅនឹងអំពូលអកិសនីដែលមានរេស៊ីស្តង់ R ស្មើជាមួយនឹង96 6អូម Okay សំណួរគេសួរថាក ករណីកម្លាំងអាកិសនីចលករអង្គដូចចុងដែលបង្កើតឡើងដោយរបាអញ្ចឹងកម្លាំងអាកិសនីចលករអង្គដូចចុងឬក៏កម្លាំងអាកិសនីចលករអង្គដវិដែលបង្កើតឡើងដោយរបាយើងបានសិក្សាពីម្សលមិញហើយគឺតម្លៃដែលខាត់អឺមានរូបមន្តតម្លៃដែលខាត់អឺតាមអង្គកម្លាំងអាកិសនីចលករតម្លៃដែលខាត់អឺស្មើជាមួយនឹង BVL សីនីនៃមុំ α អញ្ចឹងយើងដាក់មកតាមរូបមន្ត តាមរូបមົນអូខេតាមរូបមົນតម្លៃដែលកាត់អកម្លាំងអេកេសនីចលករគឺស្មើជាមួយនឹង B VL សិនីនៃមុំ α ណាសិនីនៃមុំ α ដ ਾਇ ដោយអីទាំងអស់គ្នាដោយ B របស់យើងដោយដែនម៉ាញេទិករបស់យើង B ស្មើជាមួយនឹង0.8 T ទេស្ឡា វ៉េល្បឿនរបស់រលកបាមានតម្លៃស្មើ5ម៉ែត្រក្នុង1វិនាទីក្នុង1វិនាទីអលប្រវាយរបស់រលកបាវាស្មើជាមួយនឹង1.6 1.6ម៉ែត្រនិង알파គឺជាមុំផ្គុំឡើងរវាង vector v និង b អញ្ចឹងគេប្រាប់ពីលើមកឲ្យគេថា v ក ਾਇ ន b មាន vector v ក ਾਇ នជាមួយនឹង vector b កណាវាក ਾਇ នគ្នាបង្កើតបានមុំ90ដឺក្រេណា90ដឺក្រេ នោមអវស៊ីននេះមុំអាល់ហ្វាអាល់ហ្វាស្មើ90ហើយស៊ីននីមុំ90ស្មើប៉ុន្មានអ្នកនរគ្នាបាទស្មើ1ស្មើ1អញ្ចឹងយើងបានមានអស់ហើយយើងជំនួសមកយើងបានយើងបានតម្លៃនៃខាតអឺវាស្មើជាមួយនឹង b 0.8គុណឲ្យ v5 គុណជាមួយនឹងអលយើង1.6គុណជាមួយនឹងសីនីនៃមុំ알파របស់យើង1អោះគុណបញ្ចូលគ្នាមកវាស្មើជាមួយនឹង6.4វ៉ុល6.4វ៉ុលអញ្ចឹងដូចនេះដូចនេះយើងទៀងបានហើយយើងទៀងបានចំឡើយចុងក្រោយរបស់យើងដូចនេះកម្លាំងអគ្គិសនីចលករដែលកើតមានឬក៏ដែលបង្កើតឡើងរបាគឺអឺស្មើ6.4 4.4 6.4 4ឥឡូវយើងក្រឡេកទៅមើលសំណួរខសំណួរខគេសួរថាករណីចរន្តអាំងដូចចង្កក្នុង sequence ចរន្តអាំងដូចចង្កដូចគ្នាជាមួយនឹងចរន្តអាំងអាំងទៅវិគេប្រើពាក្យហ្នឹងអានដូចគ្នាណាអញ្ចឹងការណាចង់រកចរន្តអាំងលវិឬក៏ចរន្តអាំងដូចចង្កក្នុង sequence គឺតាមច្បាប់អូមយើងប្រើតាមច្បាប់អូមមកអ្នកទាំងអស់គ្នាតាមច្បាប់អូម តាមច្បាប់អូមតាមច្បាប់អូមវស្មើតម្លៃដាច់ខាត់អឺណាវស្មើតម្លៃដាច់ខាត់អឺស្មើជាមួយនឹងអែអែអ៊ីដោយសារវនេះជាតងចុងយើងអត់មានគូទាញយកកាត់តែម្ដងនំឲ្យយើងទាញបានអឺអ៊ីអាំងតងស៊ីតេចរនអាំងឌីអ៊ីស្មើជាមួយនឹងតម្លៃដាច់ខាត់អឺ ដំណ្លៃដែលខាត់អឺលើអេតែម្ដងមកព្រោះចង់ចង់មកគ្រូអត់មានទេគ្រូប្រើដំណ្លាគីសនីចលករតែម្ដងតោះអញ្ចឹងដោយដោយខ្សែស្មើជាមួយនឹងដំណ្លៃដែលខាត់អឺវាស្មើជាមួយនឹង6.4អូមអឺសុំទោស4វ៉ុលបាទនៅអេអេវាស្មើជាមួយនឹងអឺ96អូមមិនចឹងឯងគេប្រាប់បំរាបពីលើមក96អូម យើងបានយើងបានអឺអ៊ីអានតង់ស៊ីតេចរន្តអ៊ីស្មើស្មើហោះតម្លៃនៃការអឺយើងគឺ6.4ចែកឲ្យ9.6ស្មើជាមួយនឹងបានអ្នកទាំងអស់គ្នា0.067 amp ai ampere 0.067 ampere អញ្ចឹងដូចនេះដូចនេះយើងបាន e អាំងតង់ស៊ីតេចរន្ត e ស្មើជាមួយនឹង0.067 amp ampere អូខេយើងក alé តែមើលលំហាត់ទីកហ៎សំណួរកហ៎សំតោះអឺសំណួរកគេសួរឲ្យគេករណីអនុភាពដែលបញ្ជូនទៅឲ្យអំពូល ក <imitation> ាន់នេះអនុភាពដែលបញ្ជូនទៅឲ្យអំពੂអញ្ចឹងតាមរូបមុនអនុភាពរបស់វាតាមរូបមុនតាមរូបមុនអនុភាព P អនុភាព power តាំងដោយ P មិនចឹងទេបងប្អូនពី P P ស្មើជាមួយនឹង WE P ស្មើ WE នេះដល់ដល់តាមច្បាប់អូម WE ស្មើតម្លៃដាច់ខាតអឺ W ស្មើតម្លៃដាច់ខាត់អឺគឺស្មើជាមួយនឹង6.4 V A អាំងតង់ស៊ីតេជីរ៉ុនអាំងដាវីដែលយើងរកឃើញពីលើគឺ0.067 A យើងបានជំនួសជាតម្លៃម៉េកមកយើងបានយើងបាន P ស្មើជាមួយនឹង W 6.4 គុណជាមួយនឹង0.067ហ៎ពេលដែលយើងគុណបញ្ចូលគ្នាមកយើងឃើញ0.43វ៉ាត់0.43វ៉ាត់ដូចនេះដូចនេះដូចនេះយើងបានអនុភាពរបស់យើងរកឃើញហើយគឺស្មើជាមួយនឹង0.43វ៉ាត់0.43វ៉ាត់អូខេ ទីកែកេះសួរថាករណីធមពលអគិសនី C ដៅអំពੂក្នុងរយៈពេល60วินาทีករណីធមពលអគិសនី C ដៅអំពੂយើងតាមពុលអគិសនីយើងតាងដោយ W មកតាមរូបមន្តតាមរូបមន្តតាមរូបមន្ត W វាស្មើជាមួយនឹង អនុភាពគណឲ្យរយៈពេលណា p t អនុភាពគណឲ្យរយៈពេលដហើយអនុភាពរបស់យើង p វាស្មើជាមួយនឹង0.40 43វ៉ាត់ណា0.43វ៉ាត់និងរយៈពេល t វាស្មើជាមួយនឹង60វិនាទីហើយយើងបានជំនួសជាតម្លៃមកយើងបាន យើងបាន W ស្មើជាមួយនឹង P 0.43គុណជាមួយនឹង6 60អញ្ចឹងវាស្មើជាមួយនឹង26 জুল ណា26 জুল ដូចនេះដូចនេះ យើងបានកម៉ុនដែលយើងចង់ឲ្យឃើញហើយสมมุติថាមបុលអាកិសនីស៊ីដោយអម្ពុក្នុងរយៈពេល60วินาทีគឺស្មើជាមួយនឹង26 6ซูล26ซูลโอเคទីเคលទីเคលគេឲ្យករណីកម៉ុនធ្វើឡើងដោយកម្លាំងដែលផ្ដាល់ដោយដៃណាធ្វើដោយកម្លាំងដែលផ្ដាល់ដោយដៃមាននេះចាដៃដែលគេចាប់ទាញឲ្យរបាលផ្លាស់ទីនឹងតើគេត្រូវប្រើកម៉ុនប៉ុន្មានซูล អញ្ចឹងតាមរូបមន្តតាមរូបមន្តតាមរូបមន្ត W W ស្មើជាមួយនឹង F F គណនហើយគណនឯត F គណនឯតអញ្ចឹង F នេះគឺជាកម្លាំងជាគឺជាកម្លាំងអេឡិចត្រូដែលកើតមាននៅលើអីនៅលើរបា ជាងកណាកម្លាំងអេឡិចត្រូដែលកើតមាននៅលើរូបអាយើងអាចលាវវាបានដោយដោយ F ស្មើជាមួយនឹង B EL ស៊ីនីនៃមុំ α ណា B EL ស៊ីនីមុំ α អូខេហើយមួយទៀតយើងមើល D បំលាស់ទីឬក៏ចងាយដែលវាគៀសបានគឺ W ស្មើជាមួយនឹងឲ្យសំតោ D smile w គុណអោយគុណអោយ t w d ស្មើជាមួយនឹង w គុណអោយ t អញ្ចឹងយើងបានអឺគូជំនួសចូលសិនមកនាំឲ្យយើងបាន w common កន្លែងនេះគឺស្មើជាមួយនឹង f f របស់យើងគឺស្មើជាមួយនឹងអឺ b e l ស៊ីនេះនៅមុំ alpha គុណជាមួយនឹង w គុណអោយគុណអោយ t ណា w គុណអោយ t ដ ਾਇ ដ ਾਇ b របស់យើងគឺស្មើជាមួយនឹង0.8តេសឡាអាំងតង់ស៊ីតេចរន្ត e ស្មើជាមួយនឹង0.067អមអំពែហើយ l ប្រវាយរបស់របាគឺ1.6ម៉ែត្រ alpha គឺជាមុំផ្គុំឡើងរវាង v ជាមួយនឹង b កណ្ដាល v អានេះមានន័យថាប្រវែងរបស់រូបាប្រវែង l នេះក៏វាកែកជាមួយនឹងក៏វាកែកជាមួយនឹង b ដែរឬក៏អ្នកទាំងអស់គ្នាអាចទៅសរសេរបានថា vector b វាកែកជាមួយនឹង vl ណាកែករៀងគ្នាហើយ vl អូខេអញ្ចឹង អ uh, ឺវ <barberloes> ាបង្កើតបានមុំ90ដេក្រេបង្កើតបានមុំ90ដេក្រេនាំឲ្យយើងបានស៊ីននេះនៅមុំ90ដេក្រេគឺស្មើគឺស្មើ1ណាមួយទៀត Y Y ល្បឿនល្បឿនរបស់យើងគឺស្មើជាមួយនឹង5ម៉ែត្រក្នុងមួយវិនាទីក្នុងមួយវិនាទីហើយក្នុងរយៈពេលរយៈពេលប្រហែលបងប្អូនគ្នារយៈពេល60វិនាទីហ្នឹង T ស្មើជាមួយនឹង60វិនាទីហើយយើងបានយើងបាន f អឺสมទោ w command ដែលបង្កើតឡើងដោយដៃស្មើជាមួយនឹង0.8គុណហើយ0.067គុណជាមួយនឹង l l ប្រវែង1 0.6គុណជាមួយនឹងសិននេះតាមអល់ហ្វាគឺស្មើ1គុណជាមួយនឹង v v របស់យើងលម្អឿន5ម៉ែត្រក្នុងមួយវិនាទីគុណជាមួយនឹង t រយៈពេល60 60អញ្ចឹងយើងគុណបញ្ចូលគ្នាមកទីបំផាត់យើងបាន23 23ហ្ស៊ូលណា23ហ្ស៊ូលដូច្នេះដូច្នេះយើងបាន W វាស្មើជាមួយនឹង23 23z W ស្មើ 23z អូខេតោះយើងបញ្ចប់លំហាត់ទី1